បើខ្ញុំអត់ធ្វើថ្ងៃហ្នឹងទេថ្ងៃណាបើខ្ញុំធ្វើខ្ញុំបីតែខ្ញុំក៏ខ្ញុំអត់តស្គាល់ខ្លួនឯងច្បាស់ដែរលោកជឿឲ្យខ្លួនឯងទៅដល់ចំណុចហ្នឹងឲ្យបានឆានហ្នឹងជប់ហើយគេខ្ញុំខ្លួនឯងក៏រកអាប់ជាងហ្នឹងឲ្យ ហើយខ្ញុំហងជូនស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំ ហើយខ្ញុំហងជូនស្វាគមន៍មកកាន់វីដេអូផ្លូវការដែលខ្ញុំនឹងធ្វើការផុសនៅក្នុង YouTube វីដេអូដំបូងចឹងខ្ញុំគួរនិយាយពីណាទៅណាទៅខ្ញុំ I just wanted to say thanks. ខ្ញុំនេះខ្ញុំសូមណែនាំពី personal ខ្លួនឯងសិនឲ្យអ្នកគ្នាស្គាល់ថា okay ខ្ញុំជាណាគេឈ្មោះប៉ិតខុយហងឈ្មោះនៅក្នុង social ក្នុង YouTube ហ្នឹងគឺមានឈ្មោះថាហងជូនខ្ញុំកើតនៅថ្ងៃទី22ខែមិថុនាសូប៊ីសាយរបស់ខ្ញុំគឺ Cancer បុគ្គលិកលក្ខណៈរបស់ខ្ញុំ personal របស់ខ្ញុំហ្មងគឺខ្ញុំជាមនុស្សដែលចូលចិត្តសប្បាយតែចង់នៅម្នាក់ឯងអ្នកគ្នាយល់អត់ចូលចិត្តអត់ចង់អត់ចង់នៅម្នាក់ឯងទេតែដល់ពេលគេមួយចេញក្រៅអត់ចង់វិញយល់អត់យល់អត់ហ្នឹងហើយបើតែខ្លួនខ្ញុំខ្ញុំក៏ពិបាកប្រាប់ពីអត្តចរិតខ្លួនឯងដែរព្រោះអីវាបដូរតាម season ណាខ្ញុំអត់ដឹងហ្មងខ្ញុំដឹងថា cancer ណាដូច cancer ខ្ញុំអត់ទេអត្តចរិតហ្នឹងគឺបដូរតាម season ហ្មងអត់ដឹងមិនអត្តចរិតខ្ញុំគឺមានតែប៉ុណ្្នឹងទេខ្ញុំអត់ដឹងនិយាយទៀតទេព្រោះអត្តចរិតខ្ញុំខ្ញុំក៏អត់ដឹងមិនដែរសូម្បីតែខ្ញុំក៏ខ្ញុំអត់តស្គាល់ខ្លួនឯងច្បាស់ដែររបៀបអញ្ចឹងថាអត្តចរិតខ្ញុំវារបៀបមិនព្រោះអីវាផ្លាស់ប្ដូរច្រើនពេករបៀបអញ្ចឹងណារបៀបអញ្ចឹងអញ្ចឹងអ្នកគ្នាអាសា notice តិចទៅក៏បានដែរហេតុផលដែលខ្ញុំចង់បង្កើត YouTube ហ្នឹងគឺទី1គឺស្គាល់ខ្ញុំថា okay ខ្ញុំជាបណ្ណាគេខ្ញុំមកពីណាខ្ញុំធ្វើអីគេរាល់ថ្ងៃដោយសារតែ TikTok ហ្នឹងខ្ញុំ random ធ្វើវីដេអូរបៀបអញ្ចឹងណាចាប់ឆាយវីដេអូហ្មងស្អីក៏ខ្ញុំធ្វើដែរ trending និយាយតាក់ទងជាមួយបទពិសោធន៍ចាំលែកនិយាយពីនេះពីនោះវីដេអូ trend ហ្នឹងគឺខ្ញុំធ្វើ random មកអញ្ចឹងមានន័យថាគេអត់តស្គាល់ខ្ញុំថា okay ខ្ញុំជាពីណាគេមកពីណាអីអីអីអត់ទេអញ្ចឹងខ្ញុំសង្ឃឹមថា YouTube នេះខ្ញុំនឹងធ្វើឲ្យគេស្គាល់ខ្ញុំថាជាពីណាគេហើយខ្ញុំនឹងចែកម្លែកអីខ្លះទៅកាន់អ្នក subscribe របស់ខ្ញុំឬក៏អ្នកមើលរបស់ខ្ញុំអញ្ចឹង content ដែលខ្ញុំនឹង plan ធ្វើហ្នឹងអាចជាមានតែ2 3 content ទេដែលខ្ញុំនឹង focus លើវាហ្មងខ្ញុំអត់ random ទេអញ្ចឹងតែតជាមួយនឹង content ទី1ខ្ញុំ plan នឹងធ្វើ personal របស់ខ្ញុំហ្មងថាថ្ងៃហ្នឹងខ្ញុំធ្វើអីគេមួយថ្ងៃពេញរបស់ខ្ញុំហ្នឹងខ្ញុំចំណាយពេលអីខ្លះលើជីវិតរបស់ខ្ញុំហើយមួយវិញទៀតតើតជាមួយនឹងថាបើខ្ញុំក្នុងវ័យ27ឆ្នាំហ្នឹងជួបរឿងគេខ្ញុំ plan នឹងដោះស្រាយវារបៀបម៉េចហើយការដើរលេងអីចឹងទៅខ្ញុំនឹងថត vlog តើតជាមួយនឹងការដើរលេងកម្សាន្តអីរបស់ខ្ញុំអីចឹងទៅអញ្ចឹងប្រហែលជាមានតែប៉ុណ្្នឹងទេខ្ញុំគាត់ថា intro តែប៉ុណ្្នឹងទៅបានទេវីដេអូដំបូង official ហងចឹងក៏យូរពេកអញ្ចឹងសង្ឃឹមថាអ្នកគ្នានឹងជួយ subscribe ព្រោះខ្ញុំហងឲ្យជួយ control ជួយមើលវីដេអូខ្ញុំគ្រប់ content ហងណាហើយហ្នឹងគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាខ្ញុំនឹងឲ្យខ្លួនឯង grow up ជាងហ្នឹងឲ្យខ្លួនឯងទៅដល់ចំណុចមួយដែលខ្ញុំ set គោលដៅហើយព្រោះគោលដៅរបស់ខ្ញុំគឺវាធំខ្លាំងមែនតើព្យាយាមឲ្យខ្លួនឯងទៅដល់ចំណុចហ្នឹងឲ្យបានហើយខ្ញុំនឹងព្យាយាមប្រាប់ខ្លួនឯងថាកុំខ្ជិលកុំអីកុំ waiting កុំ waste time ចោលកុំរងចាំអីតែទាំងអស់អញ្ចឹងខ្ញុំចាប់ផ្ដើមធ្វើមកទៅហើយខ្ញុំប្រាប់ខ្លួនឯងថាបើខ្ញុំអត់ធ្វើថ្ងៃហ្នឹងទេថ្ងៃណាបើខ្ញុំធ្វើខ្ញុំចាំនេះចាំនោះគឺខ្ញុំអត់ចាំទៀតទេខ្ញុំមានប៉ុណ្ណាខ្ញុំធ្វើប៉ុណ្ណឹងអញ្ចឹងហ្នឹងហើយហើយវីដេអូនេះខ្ញុំផ្ដាំខ្លួនឯងថា5ឆ្នាំទៀតនឹងឃើញខ្លួនឯងនៅដល់ចំណុចមួយដែលខ្លួនឯងពងទុកអញ្ចឹងណាអញ្ចឹងមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកនេះជួយ subscribe ផងអរគុណ bye bye.